នេះជាប្រទេសថ្មីរបស់យើងអរគុណច្រើនបងពន្លឺតារាអីមិនអីទេមិនអីទេធីតានិងខ្ញុំសូមចូលទៅខាងក្នុងមុនហើយហាឈាមតារារត់ទៅជួបពេទ្យនិយាយក្នុងនាមជាបងប្រុសឯងក្នុងនាមជាអ្នកស្ម័គ្រចិត្តសុខភាពសម្រាប់ជនចំណាក់ស្រុកដែលមើលថែអ្នករាល់គ្នារោគសញ្ញារបស់ឯងដូចជាជំងឺរបេងជំងឺរបេងមែនទេមែនហើយអោលើពី2សប្តាហ៍អោមានឈាមសីតុណ្ហភាពខ្ពស់បែកញើសពេលយប់បើមានរោគសញ្ញាទាំងនេះទំនងជាជំងឺរបេងតើខ្ញុំគួរធ្វើដូចម្តេចប្រញាប់ទៅពិនិត្យជាបាល់កាន់តែលឿននិងកាន់តែឆាប់ជាសះស្បើយជាបាល់6ទៅ8ខែអើយប្រពន្ធខ្ញុំកំពុងមានផ្ទៃពោះចិត្តសម្រាលផងបើខ្ញុំឈប់ធ្វើការយូរតើខ្ញុំបានលុយពីណាមកចាយបើបងមានជំងឺរបេងហើយមិនទទួលបានការព្យាបាលត្រឹមត្រូវនោះអ្នកផ្សេងទៀតក៏នឹងត្រូវឆ្លងដែរធីតាជំងឺរបេងឆ្លងតាមខ្យល់នៅពេលនិយាយឬក្អកកណ្ដាស់ដោយមិនទប់មាត់ប្រសិនបើមិនមានការការពារត្រឹមត្រូវទេវាអាចឆ្លងបានយ៉ាងងាយជាពិសេសទៅកាន់មនុស្សជិតស្និទ្ធរបស់យើងបើបងស្រឡាញ់ខ្ញុំនិងកូនរបស់យើងបងត្រូវទៅជួបពេទ្យពិនិត្យនិងទទួលការព្យាបាលសុខភាពរបស់យើងគឺជារឿងសំខាន់បំផុត